គណត្រាជាគុនខ្មែរព្រំសំណាងនិងដឹកដៃសេះប្អូនបើតសង្ឃឹមឡើងទៅប្រគួតនៅចុងសប្តាហ៍នេះនៅឯសងវៀន Cambodian គុនខ្មែរ KKIF បងប្អូនប្រិយមិត្តក៏ក្រឡាក្សាជាថ្មីទៀតឲ្យវត្តមានកម្ពូលកីឡាកររបស់ប្រជាតិជាអាចកម្ពុជាយើងទាំង7រូបនឹងត្រូវធ្វើដំណើរជួបជាមួយនឹងបងប្អូនអ្នកគាំទ្រប្រិយមិត្តគុនខ្មែរនៅខេត្តពោធិ៍សាត់ ដែលជាសัปดาห์ទី3ហើយសម្រាប់សង្វៀនកម្ពុជាគុនខ្មែរ KKIF អ្នកប្រដាល់ដែលមានរหัสស្នាមថាអ្នកលេងជង្គង់ពីកែងផ្ដាច់ប្រលឹងកន្ត្រាយយកគុនខ្មែរព្រមសំណាងហាក់បីដូចជាទទួលបានការចាប់អារម្មណ៍ខ្លាំងឡើងវិញនិងប្រកួតគូឯកទៀតផងនៅចុងសัปดาห์នេះសូមបញ្ជាក់ថាកីឡាករដែលត្រូវប្រកួតនៅចុងសัปดาห์នេះនៅក្នុងកម្មវិធីកម្ពុជាគុនខ្មែរ KKIF គឺមានរហូតដល់7អ្នក ហើយនឹងត្រូវជួបស្វាគមន៍ជាមួយនឹងកីឡាករ7ជាតិសាសផ្សេងគ្នាផងដែរបងប្អូនប្រិយមិត្តនៅក្នុងនោះមានកីឡាករកន្ត្រៃយ៉ាក់គុណខ្មែរព្រមសំណាងប្រគួតជាគូឯកនៅក្នុងមហប្រតិការដ៏កក្រើកមួយនេះទី2គូឯករងគឺអ្នកលេងចិត្តសាសបើកសង្ឃឹមទី3កីឡាករសោតប៊ុនធីទី4សោតប៊ុនឃឹមទី5កីឡាករប៊ុនពលឹក ទី6កីឡាករអ៊ូនស៊ីនុននិងទី7កីឡាករបរទេសដែលមកហាត់នៅក្លឹបគុណខ្មែរ KKIS វាយតំណាងឲ្យគុណខ្មែរគឺមានឈ្មោះថាបាំងเฮនរីកចំណែកឯពเอกភាពកីឡាករបរទេសដែលត្រូវប្រកួតជាមួយនឹងកីឡាករបគុណខ្មែររបស់យើងគឺសុតសាំងតែកជាជើងខ្លាំងប្រចាំប្រទេសរៀងៗខ្លួនយ៉ាងណាមិញសម្រាប់កីឡាករកន្ត្រៃយ៉ាក់គុណខ្មែរព្រំសំណាង នេះអាចចាត់ទុកថាជាការស្ដារមុខវត្តឡើងវិញហើយក្រោយគេបានយកឈ្នះពន្ទុយ៉ាងប្រផិតប្រផើយទៅលើក ලා ករសញ្ជាតិកាណាដាដែលមានឈ្មោះថា ජoden Handwood កាលពីថ្ងៃទី14ខែធ្នូកន្លងផុតទៅនៅក្នុងមហាព្រឹត្តិការក្រុមហ៊ុន Phreshia Boostrong ដាក់ឲ្យដណ្ដើមឡានបងអ៊ំរិមិតប្រកាសជាបានដឹងឲ្យថាកីឡាករព្រំសំណាងក្រៅរងបារាជ័យជាមួយនឹងកីឡាករបានស័ក Pavel Robot ខ្សែក្រវាត់ និងប្រកួតស្មើជាមួយនឹងកីឡាករដាបមុនភូមិផានមួយក៏ដូចជាស្មើជាមួយនឹងកីឡាករដាវលីដូចទាំងត្រដាបត្រដោះនោះត្រូវបានប្រជាប្រិយភាពភ្លកចុះយ៉ាងខ្លាំងតែពេលនេះក្រៅជួបជាមួយនឹងកីឡាករជូដិនហើយព្រមសំណាងក៏កែប្រែនៅស្ថានភាពប្រកួតយ៉ាងក៏ក្រាកធ្វើឲ្យបងប្អូនសំដိုင်းនឹងការគ្រប់គ្រងឡើងវិញដែលជាហេតុធ្វើឲ្យព្រមសំណាងពេលនេះគឺឡើងប្រកួតគូអៃសាជាថ្មីហើយ បងប្អូនប្រជាពលរដ្ឋកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើនកកកនៅខេត្តពោធិ៍សាត់ការប្រគំនេះផងដែរបងប្អូនណាកន្ត្រៃយាក់គុនខ្មែព្រំសំណាងរបស់ព្រះរាជាចារ្យកម្ពុជាយើងនឹងត្រូវស្វាគមន៍ជាមួយនឹងកីឡាករដែលមានឈ្មោះថា Harry Lobes អ្នកលេងចិត្តសាស្ត្របឺតសង្ឃឹមនឹងត្រូវស្វាគមន៍ជាមួយនឹងម្ចាស់ខ្សែក្រវាត់ High Five ដែលមានឈ្មោះថាកងស័ក្តិផានិតអ្នកប្រយុទ្ធអន្ត្រីស្លាប់ដៃសោតប៊ុនធីនឹងត្រូវជួបតតាំងជាមួយនឹងកីឡាករអ៊ីរ៉ង់ដែលមានឈ្មោះថា រេសារាហ្វាវីអ្នកប្រយុទ្ធជង្គុំពិសដាច់ប្រលឹងសោតសុខិមនឹងត្រូវតតាំងជាមួយនឹងកិឡាកលាវដេមៀនឈ្មោះថាស៊ុំសាក់ដាបវៃវងបាទបងប្អូនសោតប៊ុនខិមបច្ចុប្បន្ននេះគឺកំពុងតែឡើងជើងខ្លាំងមែនទែនហើយក៏ផ្ដូររៀងច្បងជាច្រើនផងដែរអ្នកប្រយុទ្ធបន្ទាប់ដែលមានឋានៈអ្នកប្រយុទ្ធរុនទៀះជើង ដាច់ប្រលឹង4ពលកនឹងត្រូវជួបជាមួយនឹងកីឡាករប្រេស៊ីលដែលមានឈ្មោះថានីកូឡេសបាទបងប្អូនប្រិយមិត្តសិតសឹងតែកជីគូពិសេសពិសេសហើយគូដែលពិសេសខ្លាំងបំផុតនោះគឺបើកសង្ឃឹមត្រូវជួបរបស់ប្រទេសហាយចាំមើលថាបើកសង្ឃឹមរបស់ប្រជាជនចក្រកម្ពុជាយើងអាចធ្វើបានល្អដល់កម្រិតណា ដែលបើកសង្ឃឹមនៅសប្តាហ៍នេះបងប្អូនប្រិយមិត្តណាគឺគេវាយនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមត្រូវប៉ះជាមួយនឹងជើងខ្លាំងលំដាប់សងវិរ Hi-Fi លំដាប់សងវិរ One ចាំមើលថាបើកសង្ឃឹមរបស់ព្រះរាជាណាចក្រកម្ពុជាយើងអាចយកឈ្នះទៅលើកីឡាករទាំងនេះបានដែរឬក៏យ៉ាងណាការប្រកួតដ៏កក្រើកនេះផងដែរនឹងធ្វើឡើងនៅខេត្តពោធិ៍សាត់ភូមិវាលវងឃុំស្នាអនសាស្រុកកូកូ ជុំនឹងផ្លូវជាតិលេខ5នារីត្រីថ្ងៃសៅរ៍ទី23ខែធ្នូឆ្នាំ2023ចាប់ពីវេលាម៉ោង8:00តទៅនឹងមានផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ BTV Cambodia ភេកផ្លើការ Cambodia Beer គុណខ្មែរ International Five និងជីមនិងភេកផ្លើការលោកអង្គាស្រីចន្ទថនកម្មវិធី Cambodia គុណខ្មែរ KKIF បងប្អូន complexe ចូលរួមគ្រប់គ្រងទាំងអស់គ្នានេះគឺជាសព្ទសាទី3ហើយបងប្អូនប្រិយមិត្តណាសព្ទសាទី3នេះគឺទៅដល់ខេត្តពោធិ៍សាត់ ចឹងបងប្អូនអ្នកខេត្តពោធិ៍សាត់បានត្រៀមខ្លួនហើយឬនៅកុំភ្លេចចុចស៊ែនៅវីដេអូនេះម្នាក់មួយផងអរគុណច្រើនជម្រាបលា